Pereng pram tik phane kom ho Baeh dong thmo aso slat sanam tik phne Khom nyo nyem mom phlech nu thlot cho chet ជម្រាប សួរ អ្នក ទាំង អស់ គ្នា ខ្ញុំ បាទ ដាវីន ថ្ងៃ នេះ ខ្ញុំ នឹង មាន ដំណឹង ល្អ ចា ជូន ទៅ ដល់ អ្នក ទាំង អស់ គ្នា ផង ដែរ ខ្ញុំ នឹង មាន បទ ចម្រៀង cover by acoustic ចំនួន 5 បទ នៅ ក្នុង កម្មវិធី Sabai Session by Playing ហើយ បទ ចម្រៀង ទាំង អស់ នេះ នឹង មាន ការ ផ្សាយ ជូន នៅ ក្នុង page Sabai និង page Playing ផង ដែរ ក៏ ផ្លេច រង់ ចាំ ទស្សនា ទាំង អស់ គ្នា ណា bye bye ថ្ងៃ នេះ ខ្ញុំ ហូរ ទឹក ភ្នែក ឈឺ ចាប់ ពេ ស្រែក សួរ មេឃ ដី Yum su hai phal pi srei ta hai da wai da chat ru prae nyo